ះសម្មាសម្ពុទ្ធក៏ជាក្សត្រដែរអញ្ចឹងយើងត្រូវតែបានចំណែកព្រះសារីរិកធាតុអ្នកឯងឲ្យក៏បានបើមិនឲ្យទេនឹងត្រូវច្បាំងគ្នាអញ្ចឹងពួកក្សត្រពួកមូលក្សត្រនៅនគរកុសេនារីនឹងផ្ញើដំណឹងតបទៅវិញថាច្បាំងក៏ច្បាំងដែរណាខត្តយៈមាណោខត្តយៈមានអ្នកដល់កំពូលហើយពេលហ្នឹងបើណែឯងចង់ច្បាំងក៏ច្បាំងដែរពីព្រោះយើងជាប្រទេសឯករាជ្យជារដ្ឋឯករាជ្យណាព្រះសម្មាសម្ពុទ្ធបរិណិព្វាននៅក្នុងគៀមខេត្តនៅក្នុងដែនដីនៅក្នុងប្រទេសរបស់យើងហេតុនេះព្រះធាតុទាំងអស់របស់ព្រះសម្មាសម្ពុទ្ធគឺជាកម្មសិទ្ធិរបស់នគរយើងរឿងអីដែលយើងត្រូវចែកទៅនគរដតីណាឆ្លើយឆ្លងដំណឹងគ្នាអញ្ចឹងហើយពេលហ្នឹងពុទ្ធបរិស័ទទាំងឡាយសង្គ្រាមនឹងត្រូវផ្ទុះឡើងឈាមដាពស់ដំរីណាស្លាប់គោជើងគ្នាកាលណាបើគ្មានតូនព្រាមកាលណាបើគ្មានតូនអាចារ្យជាតិជាអាជ្ញាកណ្ដាលដើម្បីដោះស្រាយនៅវិវាទក្នុងពេលហ្នឹងទេពេលហ្នឹងឯងដែលតូនព្រាមឡើងទៅលើប៉មយ៉ាងខ្ពស់ហើយស្រែកប្រកាសដល់អស់បណ្ដាក្សត្រទាំងឡាយថាអ្នកទាំងឡាយសុទ្ធតែជាពុទ្ធបរិស័ទជាកូនប្រុសកូនស្រីរបស់ព្រះសម្មាសម្ពុទ្ធជាសិស្សរបស់ព្រះសម្មាសម្ពុទ្ធតើអ្នកទាំងអស់គ្នាដឹងទេថាព្រះសម្មាសម្ពុទ្ធជាបរមគ្រូរបស់យើងព្រះអង្គជាបុគ្គលប្រភេទណាព្រះសម្មាសម្ពុទ្ធបរមគ្រូរបស់យើងព្រះអង្គជាខន្តិវាតបុគ្គលព្រះអង្គជាបុគ្គលប្រកបទៅដោយធម៌ខន្តីតែងតែសរសើរលើកដំកើងនៅធម៌ខន្តីលើកដំកើងនៅធម៌មេត្តាករុណាហើយអ្នកទាំងអស់គ្នាដែលជាសាវកជាសិស្សគុណរបស់ខន្តិវាតបុគ្គលនេះហើយមកធ្វើសង្គ្រាមកັບសម្លាប់ដណ្ដើមព្រះសារីរិកធាតុរបស់ព្រះមហាបុរសអង្គនេះជាការមិនគួរទេយើងគួរតែដាក់អាវុធចុះចរចាគ្នាសម្រោះសម្រួលគ្នាសម្របសម្រួលគ្នាប្រកបទៅដោយសន្តិវិធីប្រកបទៅដោយភេតរៈភាពហើយយើងចែកព្រះសារីរិកធាតុរបស់ព្រះវោបៃដាវិវត្តដាក់របស់យើងយកទៅធ្វើយកទៅបញ្ចុះនៅក្នុងព្រះសក្យមនីចេតិយយកទៅបញ្ចុះនៅក្នុងព្រះសទ្ធោបពពួកសត្វដ៏ច្រើនឥតកណនីកាលណាបើបានទស្សនាកាលណាបើបានឃើញព្រះសារីរិកធាតុឃើញព្រះសក្យមនីចេតិយបានញ៉ាំងចិត្តឲ្យជ្រះថ្លាហើយនឹងបានទៅកាន់ស្ថានសួគ៌នឹងបានទៅកាន់សុគតិភពតូនព្រាមគាត់នៅនិយាយប៉ុណ្ណឹងពួកស្ដេចទាំងអស់ហ្នឹងស្ដាប់បានណាពីព្រោះស្ដេចទាំង101នគរហ្នឹងគឺជាកូនសិស្សគឺជាសិស្សរបស់តូនព្រាមណាចម្រើនពរគោរពលោកគ្រូអាចារ្យគោរពគ្រូបាទជាយអញ្ចឹងទៅក៏ព្រមទៅតាមការណែនាំរបស់តូនព្រាមណាដែលជាព្រះអនាគាមិបុគ្គលតូនព្រាមនឹងមិនមែនជាពធជនទេពុទ្ធបរិស័ទទាំងឡាយគឺជាព្រះអនាគាណាចម្រើនពរជាព្រះអរិយសាវកកម្រិតទី3សោតាទី1សកតាទី2អនាគាទី3ចម្រើនពរលំដាប់ថ្នាក់ទី3ហ្នឹងហើយ
អញ្ចឹងយើងទាំងអស់គ្នាក៏គប្បីជាខន្តិវិទ្យបុគ្គលដែរណោះពុទ្ធបរិស័ទទាំងឡាយមិនគួរណាឲ្យមានរឿងរ៉ាវមិនគួរណាឲ្យមានវិវាទចំនួនទាស់តែងព្រោះតែរឿងធម៌វិន័យរបស់ព្រះសម្មាសម្ពុទ្ធទេយើងធ្វើយ៉ាងណាបដិបត្តិយ៉ាងណាក៏ទៅតាមអធ្យាស្រ័យទៅតាមឧបនិស្ស័យរៀងរៀងខ្លួនអញ្ចឹងទៅដែលមានគម្ពីរព្រះត្រៃបិដកជាគោលណាយើងត្រូវចេះយោគយល់គ្នាចេះអត់ឱនចេះអធ្យាស្រ័យឲ្យគ្នាកុំឲ្យមានការកាច់កងគ្នាកុំឲ្យចាប់ទោសអូសដំណើរគ្នាណាណ៎ដូចមានពាក្យលោកគ្រូតែងរំលឹកឲ្យថាគេឯណោះធ្វើខុសយើងឯណេះខឹងតើទាំងពីរអ្នកហ្នឹងអ្នកណាគ្រាន់បើជាងអ្នកណានេះជាសំណួរជូនញាតិញោមអាត្មាក៏ត្រូវដោះស្រាយដែរសំណួរហ្នឹងដោះស្រាយរៀងខ្លួនឆ្លើយរៀងខ្លួនណាញាតិញោមគេឯណោះធ្វើអំពើអាក្រក់យើងឯណេះខឹងតើទាំងពីរអ្នកហ្នឹងអ្នកណាគ្រាន់បើជាងអ្នកណានឹងយើងឆ្លើយទាំងអស់គ្នាញាតិញោមក៏ឆ្លើយអាត្មាក៏ឆ្លើយដែរចម្រើនពរហើយយើងទាំងអស់គ្នាទៀងតែនឹងស្លាប់គ្រប់គ្រប់គ្នាពីព្រោះថាជីវិតសត្វលោកសត្វតែមានសេចក្តីស្លាប់នៅខាងចុងបំផុតគ្រប់គ្រប់ប្រាណម្យ៉ាងទៀតសត្វទាំងឡាយរមែងកាន់យកនៅផលបុណ្យនិងផលបាបហើយនឹងទៅតាមយថាកម្មរៀងរៀងខ្លួនអ្នកដែលធ្វើបាបតែងធ្លាក់ទៅកាន់អបាយភូមិចំណែកអ្នកដែលធ្វើនៅអំពើបុណ្យកុសលតែងឡើងទៅកាន់សុគតិភពអញ្ចឹងយើងមិនចាំបាច់ព្រួយបារម្ភពីរឿងកិលេសអ្នកដតីទេមិនគប់បីហួងហែងហែហៃអ្នកដតីទេចម្រើនពរឲ្យរង្គាសឲ្យឃើញទោសកិលេសរបស់ខ្លួនឯងខំប្រឹងប្រែងសម្អាតចិត្តរបស់ខ្លួននឹងឲ្យស្អាតឲ្យបរិសុទ្ធឲ្យផូរផង់ទៅណាកុំឲ្យឆ្លោះប្រកែកទាស់តែងគ្នាអញ្ចឹងហើយបានខ្មែរយើងមានពាក្យមួយណាមានពាក្យតែចាស់ហើយទុំទៀតញាតិញោមជួនកាលអ្នកខ្លះចាស់ហើយតែអត់ទាន់ទុំទេដូចផ្លែឈើអញ្ចឹងគាត់ណាចាស់ប៉ុន្តែវាអត់ទាន់ទុំណាមនុស្សយើងអញ្ចឹងបើគាត់ណាចាស់មិនទាន់ទុំក៏មិនទាន់ល្អដែរញាតិញោមណោះតើតែចាស់ហើយទុំទៀតបើចាស់ទុំគឺចាស់ទុំមួយជីវិតតែបើក្មេងគឺក្មេងមួយជីវិតញាតិញោមហ៎គេថារៀនធម៌ច្រើនណាស់ខ្លួនរឹតតែចាស់ប៉ះញើកប៉ះញើកណាញាតិញោមណារៀនធម៌ចេះច្រើនដឹងច្រើនប៉ុន្តែកុំប៉ះមិនបានទេអ្នកណានិយាយលើសមួយម៉ាត់មិនបានទេនឹងហើយវិស័យពុទ្ធជនញាតិញោមហ៎អញ្ចឹងកុំឲ្យញ៉ាំងកុសលធម៌របស់យើងឲ្យវិនាសសាបសូន្យព្រោះតែអកុសលរបស់អ្នកដតីគប្បីគិតគប្បីពិចារណាទាំងអស់គ្នាពីព្រោះអីទោសៈមិនមែនកើតមកពីអ្នកដតីទេគឺកើតមកអំពីកិលេសខ្លួនឯងណាបាបអកុសលអភិជាព្យាបាទមិច្ឆាទិដ្ឋិហ្នឹងវាកើតចេញពីកិលេសខ្លួនឯងតាមិនមែនកើតមកពីអ្នកដតីទេទោសៈកណាបាអាស្រ័យនៅនឹងចិត្តណាហើយក៏មានការដុតកំឡោចនៅចិត្តនោះដូចជាភ្លើងអាស្រ័យអស់ណាក៏មានការដុតកំតិចអស់នោះដូច្នោះដែរញាតិញោមជ្រាបទេ
កិលេសបាបអកុសលទោសៈហ្នឹងកាលណាបើវាកើតនៅនឹងចិត្តបុគ្គលណាហើយវាដុតកំឡោចនៅចិត្តរបស់បុគ្គលនោះឲ្យខ្ទេចខ្ទីដូចជាភ្លើងដែលកើតចេញពីអស់ណាហើយឆេះកំតិចអស់នោះដូច្នោះដែរអញ្ចឹងនៅពេលដែលយើងបានដឹងថាអ្នកដតីមានអកុសលចិត្តយើងគួរធ្វើម៉េចញាតិញោមនៅពេលដែលដឹងថាអ្នកដតីធ្វើអំពើខុសមាននៅអកុសលមាននៅលោភៈទោសៈមោហៈប្រព្រឹត្តនៅកាយទុច្ចរិតវចីទុច្ចរិតមโนទុច្ចរិតយើងគួរខឹងអ្នកនឹងទេឥឡូវគេធ្វើខុសហើយយើងគួរខឹងនឹងគេទេចម្រើនពរយើងគួរញ៉ាំងកុសលធម៌របស់យើងឲ្យវិនិច្ឆ័យសាបសូន្យព្រោះតែបាបអកុសលរបស់គេទេមិនគួរទេនៅពេលដែលដឹងថាអ្នកដតីមានអកុសលចិត្តនៅពេលដែលដឹងថាអ្នកដតីប្រព្រឹត្តនៅអំពើបាបអំពើអកុសលគួរតែយើងទាំងអស់គ្នាមានមេត្តាករុណាចម្រើនមេត្តាករុណាឲ្យបានច្រើនផ្សាយនៅទឹកចិត្តមេត្តាករុណាចំពោះសត្វនោះឲ្យបានច្រើនព្រោះថាអកុសលមិនមែនជាប្រយោជន៍ទេអកុសលដែលសត្វនោះកំពុងតែចម្រើនឡើងអកុសលដែលសត្វនោះកំពុងតែប្រព្រឹត្តនិងដឹកនាំគេទៅរកសេចក្តីវិនិច្ឆ័យយើងគួរតែសង្វេគមានសេចក្តីអាណិតមេត្តាករណាចំពោះសត្វបុគ្គលនោះណាពុទ្ធបរិស័ទទាំងឡាយយើងត្រូវចេះអត់ឱនឲ្យដល់អ្នកដែលមានកំហុសខុសឆ្គងឆ្គងព្រោះថាការខុសឆ្គងឆ្គងជាការធម្មតារបស់អ្នកនៅមានកិលេសអាត្មាបានជម្រាបហើយមនុស្សយើងអត់មានអ្នកណាចង់ខុសទេព្រោះតែមានកិលេសនឹងហើយដែលនាំឲ្យមនុស្សប្រព្រឹត្តនៅអំពើអកុសលផ្សេងផ្សេងណាមានការចោទប្រកាន់ពោលមូលបង្កាច់ទម្លាក់កំហុសដាក់គ្នាទៅវិញទៅមកមានអាស្មិមានអ្នកមិនដាក់ចុះណាលើកកម្ពស់ដូចជាដងតុងអីចឹងទៅមានការប្រកួតប្រកាន់ការវាយរឹកក្រអឺតក្រទោមណាអាហ្នឹងសិតទៅជារឿងកិលេសទាំងអស់កាលណាបដកកិលេសចេញទៅទៅជាព្រះអរិយបុគ្គលហើយស្អាតសុភាពរៀបសារទន់ភ្លន់ស្លូតបូតដល់ទៅលះលោភៈទោសៈមោហៈលះកិលេសតណ្ហាអស់ទៅនិព្វានតែម្ដងញាតិញោមណាតណ្ហខយោសពតុខੰជីនីតិបត្តិហើយអត់មានរឿងអីដែលត្រូវមានរឿងរាវមានសេចក្តីទុកតទៅទៀតទេហេតុនេះយើងមិនគួរដំអក់នៅក្នុងទោសៈទេពីព្រោះថាទោសៈមិនមែនជាមិត្តល្អរបស់យើងទេណាលោភៈទោសៈមោហៈហ្នឹងអភិជ្ឈាភាបាទៈមិឆាទិដ្ឋិហ្នឹងមិនមែនជាមិត្តរបស់យើងទេមិនមែនជាមិត្តល្អរបស់យើងទេវាជាសត្រូវរបស់យើងទេតាជាបពញ្ញធរទេតាញាតិញោមណាជាសត្រូវសម្រាប់ចងយើងឲ្យនៅក្នុងវត្តដាក់នេះជាមីជាកិលេសមីដែលមិនចង់ឲ្យយើងនឹងរើចំណងរបស់មីនឹងរួចណាវាចងយើងវាឆ្វាក់ចិត្តយើងឲ្យជាប់នៅក្នុងវត្តដាក់ហ្នឹងឲ្យពេញចិត្តនៅក្នុងអភិជ្ឈាពេញចិត្តនៅក្នុងព្យាបាទពេញចិត្តនៅក្នុងមិច្ឆាទិដ្ឋិពេញចិត្តនៅក្នុងឧបកិលេសណាអត់ឲ្យរើរួចទេអញ្ចឹងយើងត្រូវដឹងថាកិលេសទាំងអស់ហ្នឹងវាជាសត្រូវរបស់យើងវាមិនមែនជាមិត្តរបស់យើងទេត្រូវតែគិតចេញកុំឲ្យសែបគប់ជាមួយវាណា
និយាយពាក្យថាវាហ្នឹងចោះមានន័យថាកិលេសណាពុទ្ធបរិស័ទទាំងឡាយកិលេសហ្នឹងគឺជាបាបប្រមិតជាប្រៀបបីដូចជាជន់ពីលអញ្ចឹងចម្រើនពរហើយម្យ៉ាងទៀតលោកថាចិត្តរបស់បុគ្គលណាគឺជាចិត្តរបស់បុគ្គលនោះកាលដែលយើងខឹងក្រោធជាមួយអ្នកដតីក៏មិនមែនជាចិត្តរបស់អ្នកដតីឡើយហើយបើអ្នកដតីខឹងក្រោធជាមួយយើងវិញក៏មិនមែនជាចិត្តរបស់យើងដែរចម្រើនពរចិត្តអ្នកណាគឺជាចិត្តរបស់អ្នកនោះកិលេសមាននៅក្នុងចិត្តរបស់អ្នកណាធ្វើឲ្យចិត្តរបស់អ្នកនោះសៅហ្មងมันអាចធ្វើឲ្យយើងសៅមងបានទេលើកលែងតែយើងទៅត្រេកអរទៅអនុមោទនាទៅសុំចែកបាបពីគេណាដូចតួអង្គព្រះសម្មាសម្ពុទ្ធកាលដែលព្រះអង្គនៅជាព្រះបរមពោធិសត្វណាធ្លាប់ត្រេកអរធ្លាប់អនុមោទនាចំពោះអំពើបាបរបស់អ្នកដតីឃើញអ្នកដតីប្រព្រឹត្តនៅអំពើបាណាអីចឹងទៅអូយលោកអត់បានទៅចូលរួមធ្វើបាណាតិបាតជាមួយគេទេប៉ុន្តែរួមត្រេកអររួមអនុមោទនាជាមួយគេដល់អញ្ចឹងតែដល់ពេលដែលព្រះអង្គបានត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធហើយព្រះអង្គឧស្សាហ៍ឈឺប្រស័យសាណាដែលញាតញោមថាលោកឈឺប្រកាសតាមពិតកេសៈឬកេសាហ្នឹងប្រែថាសក់បើយើងថាឈឺប្រកេះអាហ្នឹងបានន័យថាឈឺសក់តាមពិតមិនមែនទេគឺឈឺប្រស័យសក់សៃសក់ហ្នឹងប្រែថាក្បាលញាតញោមហៅថាក្បាលអញ្ចឹងណាពុទ្ធបរិស័ទទាំងឡាយញាតញោមធ្លាប់ឈឺក្បាលទេចម្រើនពរហ្នឹងទោសនៃការត្រេកអរអនុមោទនានៅអំពើបាបអកុសលរបស់អ្នកដតីអញ្ចឹងយើងត្រូវរង្គាសចំពោះកិលេសខ្លួនឯងណាពុទ្ធបរិស័ទទាំងឡាយជាការជំនួសការរង្គាសចំពោះកិលេសអ្នកដតីយើងមានពេលវេលាតិចតួចស្ដួចស្ដើងណាពុទ្ធបរិស័ទទាំងឡាយដូចមាលាភារីទេវបុត្រដែលជាស្វាមីរបស់នាងបតិពោជិកាអញ្ចឹងណានៅពេលដែលនាងបតិពោជិកាចុតិធ្លាក់ពីលើដើមផ្កាខ្លងនុនតវ័នអោតឈានណាមកបដិសន្ធិនៅក្នុងពិភពមនុស្សក្នុងក្រុងសាវត្ថីប្រសូតចាក់ផ្ទៃមករៀបការមានស្វាមីមានកូនណា